នាងកុំក្តីសោះណាចាំខ្ញុំនំនាងទៅផ្ទះ កុំកាត់អីណាអ្នកនាងទៅផ្ទះយើងវិញណាអ្នកនាង រឿងដែលខ្ញុំស្ដាយក្រោយបំផុតគឺដែលខ្ញុំមកទីនេះប៉ុន្តែមានរឿងមួយដែលខ្ញុំមិនស្ដាយក្រោយគឺខ្ញុំបានស្គាល់អ្នកគ្រប់គ្នាជាពិសេសគឺលោក នាងខ្ញុំនិយាយទៅចាំខ្ញុំនំនាងទៅផ្ទះ គ្មានប្រយោជន៍ទេ នេះលោកភ្ញាក់ហើយអី មើលតែយើងចូលមកក្នុងព្រៃជ្រៅហើយយើងប្រញាប់រកផ្លូវចេញពីទីនេះទៅ លោកទៅរួចទេទីនេះគឺទីនេះគឺ យ៉ាងម៉េចនាងធ្លាប់មកទីនេះដែរ ពិតមែនហើយខ្ញុំធ្លាប់មកទីនេះខ្ញុំថាទីនេះប្រកាសជាមានពិធីឲ្យខ្ញុំទៅផ្ទះវិញជាមិនខានទេស្រះឈូកពិតមែនហើយស្រះឈូក លោកបងនេះយើងចូលព្រៃកាន់តែជ្រៅហើយហេតុអីក៏មិនឃើញអ្នកនាងរំដួលនិងលោកបងកង្គាទៀត ពួកគេបាត់ឡើងពេញមួយយប់បាច់ជាមិនវិញក្នុងព្រៃនេះហើយ ជាកំហុសរបស់ខ្ញុំដែលខ្ញុំមិនបានទៅតាមលោកប្រុស ត្រូវហើយជាកំហុសរបស់ឯងជាអ្នកអំរែកយ៉ាងម៉េចទៅបើរបស់ងាយគាត់ឯងណាឯងបាត់ជាមិនរួចខ្លួនទេ បានហើយពេលនេះមិនមែនជាពេលដែលត្រូវឆ្លុះគ្នាទេហើយក៏គ្មានអ្នកណាចង់ឲ្យរឿងនេះកើតឡើងដែរ ពួកយើងចាំបែកគ្នាទៅរកទៅលោកបានជួបពងក្នុងគេណា របស់ងាយបាត់ជាមួយនឹងរដួលពេញមួយយប់ពួកគេបាត់ជានៅជាមួយគ្នាមិនខានទេអូយចំណេះជីខកឯងមែន រំដួល អ្នកនាងអូយអ្នកនាងរបស់ខ្ញុំបាត់ខាងព្រៃពេញមួយយប់អូយខ្លួនទៅតែមួយផងអ្នកនាងអូយលោកប្រុសបើរកអ្នកនាងមិនឃើញគិតយ៉ាងម៉េចទៅបាត់ពេញមួយយប់ជាកំហុសរបស់ពួកខ្ញុំដែលមិនទៅតាមអ្នកនាង មែនហើយបើយើងទៅតាមអ្នកនាងក៏គ្មានរឿងចឹងកើតឡើងដែរអ្នកនាង ប្រកាច់នៅប្រកែកគ្នាហ្នឹងហើយប្រញាប់នៅគ្នាដល់ទៅ អ្នកនាង រំដួលរំដួល អូយអ្នកនាងអ្នកនាងបាត់ទៅណាទៅអ្នកនាងខ្ញុំភ័យណាស់អ្នកនាងអ្នកនាង ហេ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  លោកប្រុសកង្គាខ្ញុំប្រាប់ហើយឈឺខ្លួនអត់ធ្វើទេនេះដែលខ្ញុំត្រូវការគឺស្រីម្នាក់នេះមិនមែនជាលោកទេ កុំព្រោះធ្វើអីគេសោះ មិនគាត់ទេបើសិនជាធ្វើឲ្យលោកប្រុសកង្គាមានរបួសអ្នកនាងគាត់ជាស្ដីបន្ទោសស្លាប់ជាមិនខានទេ រំដួលនាងកុំក្តីសោះណាចាំខ្ញុំនំនាងទៅផ្ទះ កុំឲ្យវេទនាពេកចាំខ្ញុំជួយឲ្យអ្នកនាងស្លាប់ទៅតាមសម្រួល នាងកុំក្តីណា រំដួលដួលរំដួលរំដួល អ្នកនាងអូយអ្នកនាងអ្នកណាធ្វើអីអ្នកនាងខ្ញុំ កុំកាត់អីណាអ្នកនាងទៅផ្ទះយើងវិញណាអ្នកនាង រំដួលនាងទ្រាំបន្តិចទៅណាចាំខ្ញុំនំនាងទៅផ្ទះ មិនចាំបាច់ទេ រំដួលនាងកុំក្តីណានាង កុំនាំគ្នាយំអីមួយជីវិតរបស់ខ្ញុំរឿងដែលខ្ញុំស្ដាយក្រោយបំផុតគឺដែលខ្ញុំមកទីនេះប៉ុន្តែមានរឿងមួយដែលខ្ញុំមិនស្ដាយក្រោយគឺខ្ញុំបានស្គាល់អ្នកគ្រប់គ្នាជាពិសេសគឺលោក នាងខ្ញុំនិយាយទៅចាំខ្ញុំនំនាងទៅផ្ទះ គ្មានប្រយោជន៍ទេ បងមិនគប្បីនឹងឯងបងអត់បានការទៅផ្ទះយើងវិញទៅណាណាបងសន្យាថាមិនធ្វើឲ្យគ្រួសាររបស់យើងពិបាកទៀតទេណា អ្នកនាងខ្ញុំនឹងធ្វើម្ហូបឆ្ងាញ់ៗឲ្យអ្នកនាងហូបអ្នកនាងចង់ហូបអីប្រាប់ខ្ញុំមកណាអ្នកនាង កុំចឹងអីខ្ញុំមិនមែនអ្នកនៅទីនេះទេខ្ញុំមិនមែនរំដួល ចាប់ពីពេលនេះតទៅនាងត្រូវធ្វើជាខ្ញុំអះឈប់ណាខ្ញុំធ្វើជានាងមិនបានទេព្រោះថាខ្ញុំមិនមែនអ្នកនៅទីនេះខ្ញុំមានការងារជាច្រើនដែលត្រូវធ្វើខ្ញុំគ្មានពេលមកដើរតួជំនួសអ្នកណាទេយល់ពេលនេះខ្ញុំចង់ទៅផ្ទះខ្ញុំនឹកផ្ទះខ្ញុំនឹកជីវិតស៊ីវិល័យរបស់ខ្ញុំមកនាង ត្រូវធ្វើជាខ្ញុំហើយបំពេញតួនាទីជាខ្ញុំឲ្យបានល្អបំផុត ខ្ញុំធ្វើជានាងល្អបំផុតហើយខ្ញុំទៅកន្លែងខ្ញុំវិញហើយ រំដួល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  អ្នកនាងអូអ្នកនាង រំដួលរំដួល មានរឿងស្អីហ្នឹង អូអូនេះអូនេះដឹងខ្លួនហើយមែនទេអូអូនីសាអូនីសាដឹងខ្លួនហើយមែនទេអូយ នេះខ្ញុំមិនទាន់ស្លាប់ទេ អូយមួយមើលអូនីសាអូនកំពុងមានរបួស មិនក៏ខ្ញុំមកនៅទីនេះវិញ គឺប្រហែលខែមុនអូននីសាមិនចាំទេអីយើងទៅថតកុននៅប្រាសាទមានប្លង់លោតទឹកណដល់ប្លង់នោះណាបាត់អូននីសានឹងឆឹងបងណាខំភ័យនឹងសងស្ទោរោយ៉ាងណាក៏រកមិនឃើញដែរប្រហែលខែមុននេះចេះខំប្រឹងរកអូននីសាលើចំប្រាសាទប្រាសាទទៅហើយតែរកយ៉ាងណាក៏រកមិនឃើញម្សិលមិញចេះមិនអស់ចិត្តក៏ទៅរកនៅប្រាសាទម្ដងទៀតក៏ឃើញអូននេះអូននេះបាត់តាណាហេតុអីទៅនឹងមកពេលនេះហើយមានរបួសទៀតចែណាភ័យសឹងស្លាប់ទៅហើយ រឿងវាវែងឆ្ងាយណាស់ចែចាំខ្ញុំនិយាយប្រាប់ចែពេលក្រោយណា មិនអីមិនអីទេមិនអីទេអូននេះសម្រាប់សិនទៅ។